សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះចង់បង្ហាញបងប្អូនពីការកាត់រងជើងម៉ូតទឹកកន្លកដូចនៅក្នុងរូបដែលខ្ញុំបានដាក់នៅលើអេក្រង់អញ្ចឹងបងប្អូនហើយម៉ូតហ្នឹងគឺមានដិនដូចក្នុងរូបហ្នឹងអញ្ចឹងបងប្អូនហើយការកាត់ម៉ូតទឹកកន្លកបងប្អូនខ្ញុំចាប់អាវរបស់យើងទាំងខាងមុខបត់ជា2ហើយខ្ញុំធ្វើការខ្ទាស់វាឲ្យស្មើរៀបរយសិនណាបងប្អូនទើបខ្ញុំធ្វើការគូសដើម្បីយើងយកម៉ូតទឹកកន្លកហើយម៉ូតទឹកកន្លកនេះនិយាយទៅសំខាន់លើបងដែលស្រឡាញ់ទំហំប៉ុណ្ណាបងប្អូនចង់បានប៉ុណ្ណាអញ្ចឹងណាហើយមួយទៀតគឺតម្រូវចិត្តភ្ញៀវឧទាហរណ៍ថាបងភ្ញៀវគាត់ចង់បានប៉ុណ្ណាហ្នឹងយើងអាចចុះលៃលកទៅតាមអីដែលយើងចង់ធ្វើអញ្ចឹងទៅបងប្អូនណាហើយម៉ូតទឹកកន្លកនេះគឺវាលុកខ្ញុំយកដល់ទៅ3បងប្អូនដោយសារតែម៉ូតរបស់យើងហ្នឹងគឺវាម៉ូតទឹកកន្លកដល់ទៅ3ហើយយើងមានដិនម៉ូតនេះគឺស្រស់ស្អាតបងប្អូនយើងមានដិនកហើយនិងដិនជើងខំការកាត់និយាយទៅតិចនិចវាងាយបងប្អូនហើយម៉ូតទឹកកន្លកយើងធ្វើតាមតម្រូវចិត្តភ្ញៀវហើយនឹងមួយទៀតបងប្អូនអាចស្រែទៅតាមអីដែលបងប្អូនស្រឡាញ់បើសិនជាបងប្អូនធ្វើឲ្យបានលុះបងប្អូនអាចកាត់ឆ្នៃទៅតាមអីដែលបងប្អូនអាចឆ្នៃបានឬក៏តាមអីដែលបងប្អូនស្រឡាញ់អញ្ចឹងណាហើយនេះគឺផ្ទាំងខាងក្រោយបងប្អូនការប៉ុន្តែកន្លែងទឹកកន្លកឡើងលើហ្នឹងគឺខ្ញុំចូលពី2លេខកន្លះបងប្អូនតែដោយសារខ្ញុំកាត់អញ្ចឹងគឺខ្ញុំយកវីដេអូហាងលឿនបន្តិចបងប្អូនខ្ញុំឡើង2លេខកន្លែងកន្លះទឹកកន្លកហ្នឹងបងប្អូនហើយយើងសេរីវាទៅតាមអីដែលយើងនេះមកហើយម៉ូតនេះគឺម៉ូតទឹកកន្លកហើយជាប្រភេទម៉ូតកតុយត្រីទៀតបងប្អូនហើយនេះគឺរាងខាងក្រោយផ្នែកខាងក្រោយនៃផ្ទាំងអាវរបស់ខ្ញុំទាំងមូលណាហើយយើងតស្បៃឡើងលើណានេះរាងអាវគេគឺចេញមកគឺស្អាតណាបងប្អូនហើយពណ៌ទឹកប៊ិចខ្មៅណាបងប្អូនធ្វើការចម្លងផ្ទាំងអាវហើយនឹងចម្លងគុនជើងអាវបងប្អូនជាទូទៅបងប្អូនប្រភេទអាវដែលមានដិនហើយនឹងកាត់ទឹកកន្លកបែបហ្នឹងគឺខ្ញុំប្រើប្រភេទកណាត់ខ្ញុំអត់អ៊ុតកាវទេណាបងប្អូនបើសិនជាបងប្អូនមានតិចនិចនឹងវិធីសាស្ត្រផ្សេងបងប្អូនអាចធ្វើតាមតម្រូវការរបស់បងប្អូនតែខ្ញុំគឺខ្ញុំប្រើប្រភេទកណាត់បែបនេះណាយើងអាចអ៊ុតកាវបានដូចគ្នាបងប្អូនយើងអាចអ៊ុតកាវកាត់បកឡើងមកបានដូចគ្នាតែខ្ញុំពិចារណាគឺខ្ញុំប្រើកណាត់ដើម្បីឲ្យវាកន្លែងហ្នឹងវាមានសភាពរាងក្រានតិចទៅពេលយើងដិនទៅគឺវាបាសស្អាតបងប្អូនហ្នឹងក៏ជាតិចនិចមួយដែរហើយយើងកាត់ចម្លងទៅតាមម៉ូតរបស់យើងនឹងមកបងប្អូនសេរីឲ្យត្រូវយើងស្រួលផ្ទាំងអាវនិងកណាត់ដែលយើងកាត់នឹងឲ្យវាកុំឲ្យវាមានសល់ដោយសារពេលយើងយកទៅដេរវាត្រូវជាមួយនឹងទឹកកន្លករបស់យើងបងប្អូនហើយខ្ញុំកាត់ផ្ដាច់វាចឹងមកបងប្អូនយើងកាត់ហើយយើងសេរីខាងត្រូវខ្ញុំយកតែ7លេខទេបងប្អូនទំហំនៃគុនជើងអាវខ្ញុំយក7លេខណាបងប្អូនពណ៌ទឹកប៊ិចពេលថតទៅដូចជាអត់សូវភ្លឺបងប្អូនជាស្រ័យផងទាំងហ្នឹងហើយម៉ូតនេះគឺស្រស់ស្អាតខ្លាំងណាបងប្អូនអាចមានតម្រូវការអាចកំងបានណានេះគឺរួចរាល់ហើយបងប្អូនម៉ូតទឹកកន្លកហើយយើងគុនជើងតែនៅដិនទៀតបងប្អូននៅមានសម្រស់ដិនមួយតង់ទៀតហើយនេះគឺជាផ្នែកខាងក្រោយបងប្អូនជាទូទៅបងប្អូនប្រភេទកតុយត្រីដល់ពេលយើងកាត់គុនជើងអីអញ្ចឹងដល់ពេលអញ្ចឹងវាចុះកណាត់ដែរណាបងប្អូនយើងចុះកណាត់តិចដែរដោយសារយើងលាកតុយត្រីយើងខាងក្រោមនេះវារីកធំបងប្អូនណាបងប្អូនធ្វើការកាត់ទៅតាមទំហំនៃម៉ូតរបស់យើងអញ្ចឹងមកបងប្អូនក៏ប៉ុន្តែម៉ូតវិធីសាស្ត្រក្នុងការដេរវាមានតិចនិចផ្សេងពីគ្នាបងប្អូនដូចខ្ញុំនៅកន្លែងខ្ញុំគឺតិចនិចផ្សេងបងធ្វើគឺតិចនិចផ្សេងវាអាចខុសគ្នាតិចអញ្ចឹងណាតែបើសិនជាយើងគិតបកមកវាជាចំណេះដឹងមួយដែរណាបងប្អូន